สุดสัปดาห์ประมาณ7-8 ថ្ងៃអនុសេចនាល់បានវិលមកជួបប្រមិត្តជាថ្មីទៀតហើយជាមួយនឹងព័ត៌មានក្តៅៗដោយព័ត៌មានមួយនេះមានចំណងជើងថាឪពុកម្ដាយមិនដឹងសុបាយចិត្តយ៉ាងណាក្រោយដឹងថាកូនៗនាំកូវីដចូលផ្ទះបែបនេះមនុស្សប្រុសស្រីចំនួន4នាក់បានលួចធ្វើដំណើរចេញពីតំបន់ក្រហមសង្កាត់ស្ទឹងមានជ័យទៅស្រុកកំណើត លោកថ្ងៃទី10ម្សិលមិញអាជ្ញាធរនិងក្រុមគ្រូពេទ្យនៅទីនោះបានចុះយកសំណាក់ពិនិត្យស្រាប់តែមានវិជ្ជមានកូវីដ-19ចំនួន4នាក់រដ្ឋបាលខេត្តព្រៃវែងសូមបង្ហាញអត្តសញ្ញាណមនុស្សចំនួន4នាក់មកពីរាជធានីភ្នំពេញសង្កាត់ស្ទឹងមានជ័យតំបន់ក្រហម ដោយម៉ូតូផ្ទាល់ខ្លួនដែលមានស្រុកកំណើតនៅក្នុងស្រុកកញ្ជ្រៀចត្រូវបានរកឃើញថាវិជ្ជមានកូវីដ-19បន្ទាប់ពីបានធ្វើតេស្តរហ័សបច្ចុប្បន្នអាជ្ញាធរមូលដ្ឋាននិងក្រុមគ្រូពេទ្យកំពុងរៀបចំយកមធ្យោបាយនិងស្រាវជ្រាវរកអ្នកពាក់ព័ន្ធបន្ថែមទៀតខណៈពេលដែលយុវជនប្រុសស្រីចំនួន4នាក់បានរត់ចេញពីតំបន់ក្រហមនៅក្នុងសង្កាត់ស្ទឹងមានជ័យទៅកាន់ស្រុកកំណើតរបស់ខ្លួននោះនៅថ្ងៃនេះផងដែរ កម្ពុជាបានបង្ហាញអំពីចំនួនសរុបនៃការចាក់វ៉ាក់សាំងជូនពលរដ្ឋទូទាំងប្រទេសបានចំនួន1,825,488នាក់គិតត្រឹមថ្ងៃទី10ម្សិលមិញក្រសួងសុខាភិបាល និងក្រសួងការពារជាតិបានចាក់វ៉ាក់សាំងការពារកូវីដ-19ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធទូទាំងប្រទេសសរុបបានចំនួន1,825,488នាក់នៅថ្ងៃទី11ខែសុភាឆ្នាំ2021នេះកម្ពុជានឹងទទួលវ៉ាក់សាំងបង្ការកូវីដ-19ពីរាជរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតចិនចំនួន50,000 ដូសបន្ថែមទៀតសម្រាប់ការចាក់ជូន ពលរដ្ឋកម្ពុជាយោងតាមរបាយការណ៍ផ្លូវការពីក្រសួងសុខាភិបាលបានប្រកាសកាលពីថ្ងៃទី10ម្សិលមិញជាតារាងបញ្ជីបូកសរុបចាក់វ៉ាក់សាំងបង្ការកូវីដ-19ដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗក្តៅៗជារៀងរាល់ថ្ងៃសូមប្រិមត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា